ទូរទស្សន៍អាស៊ីអាគ្នេយ៍អប់រំវប្បធម៌ព័ត៌មានបានកីឡាគ្រីឃីតកម្ពុជាបានចារអនុសារណៈនយោបាយយល់គ្នាជាមួយនឹងគណៈកម្មការជាតិប៉ារ៉ាឡាំពិកកម្ពុជាដើម្បីជំរុញការផ្សព្វផ្សាយនិងលើកកម្ពស់អភិវឌ្ឍកីឡាមួយនេះឲ្យកាន់តែប្រសើរឡើងសមាគមសហព័ន្ធកីឡាគ្រីឃីតកម្ពុជាបានចារអនុសារណៈយោបាយយល់គ្នាជាមួយនឹងគណៈកម្មាធិការជាតិប៉ារ៉ាឡាំពិកកម្ពុជានាថ្ងៃទី28ខែកុម្ភៈឆ្នាំ2022នេះដើម្បីជំរុញការផ្សព្វផ្សាយលើកកម្ពស់និងអភិវឌ្ឍកីឡាមួយនេះឲ្យកាន់តែល្អប្រសើរនៅប្រទេសកម្ពុជាជាពិសេសឲ្យក្រុមកីឡាគ្រីឃីតជាជនពិការមានឱកាសចូលរួមនៅក្នុងការប្រកួតលើឆាកអន្តរជាតិផងដែរអាយដាមជីវាសនាអគ្គលេខាធិការគណៈកម្មាធិការជាតិប៉ារ៉ាឡាំពិកកម្ពុជានិងលោកសែនវិជាប្រធានសមាគមសហព័ន្ធកីឡាគ្រីឃីតកម្ពុជាបានបង្ហាញពីឆន្ទៈនិងគោលបំណងរួមគ្នាដើម្បីជំរុញការផ្សព្វផ្សាយលើកកម្ពស់និងអភិវឌ្ឍកីឡាគ្រីឃីតនៅកម្ពុជាឲ្យកាន់តែល្អប្រសើរឡើងថែមទៀតជាមួយគ្នានេះវាក៏បានបង្កើតទំនាក់ទំនងរវាងស្ថាប័នទាំងពីរដើម្បីអភិវឌ្ឍប្រភេទកីឡាព្រមទាំងចូលរួមបង្កើតឲ្យមានក្រុមកីឡាគ្រីឃីតជាជនពិការដើម្បីចូលរួមការប្រកួតកម្រិតអន្តរជាតិផងដែរដែលតាមរយៈការគាំទ្រនឹងការចូលរួមកិច្ចសហប្រតិបត្តិការរវាងគណៈកម្មាធិការជាតិប៉ារ៉ាឡាំពិកកម្ពុជានេះសមាគមសហព័ន្ធកីឡាគ្រីឃីតកម្ពុជានឹងក្លាយជាស្ថាប័នគ្រប់គ្រងតែមួយគត់នៅប្រទេសកម្ពុជាដើម្បីតែងតាំងក្រុមកីឡាគ្រីឃីតជាតិសម្រាប់ជនពិការដែលសមាគមសហព័ន្ធកីឡាគ្រីឃីតកម្ពុជាបានប្រកាសតែងតាំងជាផ្លូវការឯកឧត្តមជីវាសនាជាប្រធានក្រុមប្រឹក្សាភិបាលនៃសមាគមសហព័ន្ធកីឡាគ្រីឃីតកម្ពុជានេះដែលតាមរយៈការចុះអនុសារណៈយោគយល់គ្នានេះផងដែរសមាគមសហព័ន្ធកីឡាគ្រីឃីតកម្ពុជាក៏បានប្រកាសពីការត្រៀមក្រុមកីឡាជនពិការជិះរទេះចំនួន11រូបចូលរួមនៅក្នុងព្រឹត្តិការណ៍ពានរង្វាន់ T20 Asian Cup នាខែមករាឆ្នាំ2023ខាងមុខនេះនៅប្រទេសចាស់ប៉ាគីស្ថានផងដែរដែលគូរំលឹកផងដែរថាសមាគមសហព័ន្ធកីឡាគ្រីឃីតកម្ពុជាត្រូវបានសម្គាល់ចាស់ទទួលស្គាល់ជាផ្លូវការនិងចូលរួមជាសមាជិកភាពពេញសិទ្ធិតំណាងឲ្យប្រទេសកម្ពុជាជាសហព័ន្ធគ្រប់គ្រងកីឡាអាស៊ីសម្រាប់កីឡាជនពិការនិងត្រូវបានទទួលស្គាល់ជាផ្លូវការជាសមាជិកភាពពេញសិទ្ធិតំណាងឲ្យកម្ពុជាជាក្រុមប្រឹក្សាកីឡាគ្រីឃីតជនពិការអន្តរជាតិផងដែរបាទប្រិមិត្តទ្រុទេសនិកជនជាទីមេត្រីពីកម្មវិធីសំពេសម្រាប់បន្តិចសិន